ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាក្រោយរៀបការអត់តាន់បានមួយខែផងស្រាប់តែលោកហេងគឹមហៀងស្វាមីលើប្រិយាដាច់ចិត្តទម្លាយអារម្មណ៍មួយនេះចាញ់មកថាស្គាល់ហើយជីវិតជាអ្នកចាសសូមរំលឹកឡើងវិញបន្តិចផងដែរថា កាលពីថ្ងៃទី15ខែធ្នូឆ្នាំ2021ទើបកន្លងផុតទៅថ្មីៗនេះអ្នកនាងឆេងស្រីរតហៅលើប្រិយានិងកូនកំឡោះឈ្មោះហេងគឹមហៀងបានដឹកដៃគ្នាចូលរោងការតាមប្រពៃណីខ្មែរយើងហើយក្រោយស្គាល់នឹងមើលចិត្តគ្នាទៅវិញទៅមកត្រឹមរយៈពេលខ្លីប៉ុណ្ណោះ កម្មវិធីដ៏អធិកអធមនេះបានរៀបចំនិងប្រព្រឹត្តធ្វើឡើងនៅឯកិច្ចហដ្ឋានខាងស្រីស្ថិតនៅភូមិព្រែករាំងសង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅខេត្តកណ្ដាលហើយក៏មានការចូលរួមពីសំណាក់សាច់ញាតិទាំងសងខាងមិត្តភក្តិនិងភ្ញៀវកិត្តិយសជាច្រើនទៀតប្រកបដោយភាពស្និទ្ធស្នាលនិងសប្បាយរីករាយគ្រប់គ្រប់គ្នា ក្នុងថ្ងៃដ៏ពិសេសនេះលោកប្រិយាបានរៀបចំតុបតែងខ្លួនក្នុងឈុតសម្លៀកបំពាក់ប្រពៃណីខ្មែរបានយ៉ាងស័ក្តិសមនិងស្អាតប្លែកតែកភ្នែកខ្លាំងណាស់ពិសេសសំគ្នាជាមួយកូនកំឡោះខ្ពស់សង្ហាទៀតផងក្រោយមកអ្នកទាំងពីរតែងតែបង្ហាញភាពផ្អែមល្ហែមស្និទ្ធស្នាលនិងនាំកូនស្រីសំណប់ទៅលំហែកាយតាមទីកន្លែងជិតឆ្ងាយមិនដែលដាច់ឡើយ មើលទៅមានក្តីសុខនិងសុភមង្គលខ្លាំងណាស់កិត្តិពីថ្ងៃរៀបការមកដល់ថ្ងៃទី1ខែមករាឆ្នាំ2022នេះមិនទាន់បានមួយខែផងធ្វើឲ្យលោកហេងគឹមហៀងបានចិត្តទំលាយពាក្យមួយឃ្លាបែបនេះចេញមកថាស្គាល់ហើយជីវិតជាអ្នករកស៊ីក្នុងផ្សារប៉ុន្តែបែបមានក្តីសុខមានប៉ុណ្ណា สี่ปนังสำคัญปุ๋ยยืงมันบ่มเปลี่ยนเนตเตยโอเคเคยรูปเพียบนึงเปียมวยเคลียนี้เฝอไอกรบเคลียบ้านโจลขมันมาเนะมวยมาท่านี่ยายเต่าบองในหายกระไดซอกเจียคลวนยืงสำคัญกาสละลังกระไดซอกเมียนกรบตีกันแรงกระไดซอกนะจระแนนในหายกระไดซอก ครัวซาใบหูหมองใบมันตรังหมดช่อเรืออังกุยเอาแต่บานใบจุ่มครัวซาคือกระไดสกแน่อันจังเติบชีวิตเมียนในนิยายตรังมันถาดามันถาย่ำซ่อมแต่งอ้อบ้องกอเนลโดเนลซาได้สควอนกรุบกรุบจีดหายสุเพ็มังกลปัดประกอบตัวใบกันจับ ก็กระไดศกได้บองมันทาเนาตีแน่ตุเลียหรือจึงเอียดมันท้ายืงยำอาหารไอ้คือสัตตมีคือสัตตายจิกระไดศกเพียบเกาะกระดาษสนามหย่อมนั่งเพียบปริกเรียอ้อยตายกระใบมนุษย์ได้ยืงสระลังนั่งเนาเมียนการเลิกลางจะจรานเตี้ยได้มันไอ้เลิกโยกมกรีบรอบออก ចាស់ហើយអត្តបទព័រមៀនដែលនឹងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័រមៀនថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា